ើមការពិតកម្ពុជានិងជប៉ុនទើបតែផ្ដើមមានទំនាក់ទំនងស្និទ្ធស្នាលនិងគ្នាខ្លាំងចាប់ពីដើមទសវត្សរ៍ទី90មកទៅប៉ុណ្ណោះគឺប្រវត្តិសាស្ត្រដែលបានញែកឲ្យប្រទេសអាស៊ីទាំងពីរឃ្លាតដាច់ឆ្ងាយពីគ្នាអស់រយៈពេលជាង30ឆ្នាំនៅខែមីនាឆ្នាំ1945នេះពេលដែលកងទ័ពជប៉ុនជួលកាន់កាប់ឥណ្ឌូចិនដែលកាលនោះត្រួតត្រាដោយបារាំងព្រះមហាក្សត្រខ្មែរនរោត្តមសីហនុព្រះអង្គទ្រង់បានរេទៅរកជប៉ុនបានមួយរយៈពេលខ្លីតែប៉ុណ្ណោះពីព្រោះក្រោយពីជប៉ុនបានចាញ់សង្គ្រាមលោកលើកទី2នៅខែសីហាឆ្នាំ1945ហើយកងទ័ពនិងអាជ្ញាធរបារាំងក៏វិលមកគ្រប់គ្រងប្រទេសកម្ពុជាវិញកាលមកទៀតកម្ពុជានិងជប៉ុនត្រូវបន្តបែកគ្នាបន្តចែកផ្លូវគ្នាដើរដោយហេតុតែសង្គ្រាមត្រជាក់ជប៉ុនប្រជាធិបតេយ្យត្រូវគ្នានឹងប្រជាមនុស្សជាពិសេសត្រូវគ្នានឹងអាមេរិកកម្ពុជាវិញដើមឡើយអភិក្រិតរួចហើយរេប៉ុន្មានឆ្នាំទៅខាងអាមេរិកតាមរយៈរបបសាធារណរដ្ឋខ្មែររបស់សេនាប្រមុខលន់នល់និងបន្តមកទៀតคล้ายជាប្រទេសកុម្មុយនីស្តខ្មែរក្រហមរណបចិនមុននឹងคล้ายជារបបកុម្មុយនីស្តនៃរដ្ឋកម្ពុជារណបវៀតណាមដែលមានសូវៀតជាបងធំនេះរួមពីឆ្នាំ1945ដល់ដើមទសវត្សរ៍ទី90កម្ពុជានិងជប៉ុនមិនដែលបានស្ថិតនៅក្នុងប្លុកមនោគមវិជ្ជាដូចគ្នាទេមកហើយត្រូវចែកផ្លូវគ្នារៀងរៀងខ្លួនរហូតគេត្រូវរងចាំរហូតដល់កិច្ចព្រមព្រៀងទីក្រុងប៉ារីឆ្នាំ1991ទើបឃើញជប៉ុនចេញមុខដើរតួនាទីសំខាន់នៅក្នុងអភិក្រមនៃការកសាងស្ថាបនាកម្ពុជាឡើងវិញក្នុងអំឡុងពេលជាង20ឆ្នាំចុងក្រោយនេះជាមធ្យមជប៉ុនផ្ដល់ជំនួយឲ្យកម្ពុជាប្រមាណ100លានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំជាពិសេសដើម្បីជួសជុលឬកសាងហេដ្ឋារចនាសម្ព័ន្ធនិងបង្កើតធនធានមនុស្សរដ្ឋាភិបាលជប៉ុនបន្តគ្នាអះអាងថាខ្លួនបានសម្រេចចិត្តមកជួយកម្ពុជាពីព្រោះប្រវត្តិសាស្ត្ររបស់កម្ពុជាក្រោយរបបខ្មែរក្រហមស្រដៀងគ្នានឹងប្រវត្តិសាស្ត្ររបស់ជប៉ុនក្រោយសង្គ្រាមលោកលើកទី2ពូលគឺជាប្រទេសខ្ទេចខ្ទីរីឯប្រជាជនក៏ស្លាប់អស់ច្រើនដែរមូលហេតុមនុស្សធម៌នេះនៃជំនួយជប៉ុនដល់កម្ពុជារយៈពេលជិត3ទសវត្សរ៍ចុងក្រោយនេះអាចជាការពិតប៉ុន្តែមនោសញ្ចេតនានិងការអាណិតអាសូរមិនមែនជាសារជាតិនៃទំនាក់ទំនងអន្តរជាតិឡើយនិយាយបែបផ្សេងជំនួយដ៏ច្រើនសន្ធឹកសន្ធាប់របស់ជប៉ុនដល់កម្ពុជាតាំងពីដើមទសវត្សរ៍ទី90មកស្ថិតនៅក្នុងក្របខ័ណ្ឌនៃយុទ្ធសាស្ត្ររបស់ទីក្រុងតូក្យូក្នុងការពង្រីកឥទ្ធិពលរបស់ជប៉ុននៅអាស៊ីអាគ្នេយ៍យុទ្ធសាស្ត្រនោះរបស់ជប៉ុនមានគោលដៅ2សំខាន់ទី1តាមរយៈជំនួយដល់កម្ពុជាក៏ដូចដល់បណ្ដាប្រទេសដទៃផ្សេងក្នុងតំបន់ដែរជប៉ុនតាំងខ្លួនជាមហាអំណាចអាស៊ីដែលចង់ដើរតួនាទីនយោបាយកាន់តែសំខាន់នៅក្នុងទ្វីបអាស៊ីទី2តាមរយៈជំនួយទាំងអស់នេះជប៉ុនចង់ទប់ទល់នឹងឥទ្ធិពលកាន់តែខ្លាំងឡើងរបស់ចិនទៅលើអាស៊ីអាគ្នេយ៍និយាយដាច់ដោយឡែកនឹងទៅលើអាស៊ីទាំងមូលនិយាយជាទូទៅនេះរួមជំនួយសេដ្ឋកិច្ចទាំងអស់នេះគឺជាឧបករណ៍នយោបាយនិងភូមិសាស្ត្រនយោបាយដើម្បីប្រជែងឥទ្ធិពលជាមួយចិននៅក្នុងតំបន់មានគន្លឹះ4គន្លាក់ត្រួតពីលើគ្នានៅក្នុងទំនាក់ទំនងរវាងកម្ពុជានិងជប៉ុនគន្លាក់ទី1គឺទំនាក់ទំនងទ្វេភាគីដែលមានមូលដ្ឋាននៅលើជំនួយនិងប្រាក់កម្ចីច្រើនរយលានដុល្លារ
របស់ជប៉ុនដល់កម្ពុជាក្នុងមួយឆ្នាំមួយឆ្នាំព្រមទាំងការពង្រឹងសហប្រតិបត្តិការផ្សេងៗដូចយ៉ាងនៅលើវិស័យវប្បធម៌អប់រំឬទេសចរណ៍កន្លែងទី2គឺទំនាក់ទំនងនៅក្នុងក្របខ័ណ្ឌនៃជំនួយកម្ពុជារវាងជប៉ុននិងបណ្ដាប្រទេសតាមដងទន្លេមេគង្គរួមមានភូមាថៃឡាវកម្ពុជានិងវៀតណាមជាសមាជិកគឺនៅក្នុងទំនាក់ទំនងកន្លែងទី2នេះហើយដែលជប៉ុនបាននិងកំពុងបន្តផ្ដល់ប្រាក់ច្រើនសន្ធឹកសន្ធាប់ដើម្បីសាងសង់ហេដ្ឋារចនាសម្ព័ន្ធតភ្ជាប់គ្នាបណ្ដាប្រទេសតាមដងទន្លេមេគង្គទាំងអស់នេះកន្លែងទី3នៃទំនាក់ទំនងរវាងកម្ពុជានិងជប៉ុនគឺវាប្រព្រឹត្តទៅនៅក្នុងក្របខ័ណ្ឌជំនួបកំពូលរវាងអាស៊ាននិងជប៉ុនរីឯកន្លែងទី4វិញគឺវាស្ថិតនៅក្នុងក្របខ័ណ្ឌនៃទំនាក់ទំនងរវាងអង្គការសហប្រជាជាតិនិងកម្ពុជាគឺនៅក្នុងកន្លែងទី4នេះហើយដែលគេត្រូវដឹងថាបើគុំតែបានអន្តរាគមយ៉ាងសកម្មនិងជំនួយហេរញ្ញវត្ថុមុនគេរបស់ជប៉ុនម្លេះសមតុលាការខ្មែរក្រហមនឹងមិនអាចកើតចេញជារូបរាងបានឡើយបារាំងក៏ជាប្រទេសដែលកម្ពុជាអាចពឹងពាក់បានតទៅទៀតដែរហេតុអ្វីទំនាក់ទំនងរវាងកម្ពុជានិងបារាំងមានលក្ខណៈវិសេសវិសាលនៅត្រង់ថាចុងឬមិនចុងប្រទេសទាំងពីរមានប្រវត្តិសាស្ត្ររួមគ្នារយៈពេល90ឆ្នាំដោយសារតែចំណងនៃសម័យអាណានិគមឆ្នាំ1863រហូតដល់ឆ្នាំ1953ក្នុងនេះអតីតប្រធាននាយកដ្ឋានបារាំង François Hollandeធ្លាប់បានគូបញ្ជាក់ថាមានចំណងប្រវត្តិសាស្ត្រនិងចំណងមនុស្សជាតិរវាងកម្ពុជានិងបារាំងបើគេមើលប្រវត្តិនៃទំនាក់ទំនងរវាងកម្ពុជានិងបារាំងតាំងពីពេលដែលកម្ពុជាទទួលបានឯករាជ្យនៅឆ្នាំ1953មកទល់សព្វថ្ងៃឃើញថាសម័យសង្គមរាជនិយមគឺជារាត្រីទឹកឃ្មុំរវាងប្រទេសទាំងពីរគឺជាសម័យមួយដែលកម្ពុជានិងបារាំងមានទំនាក់ទំនងស្អិតល្មួតជាងពេលណាណាទាំងអស់ម្យ៉ាងពីព្រោះក្រោយពីបារាំងបានចាកចេញពីកម្ពុជាទៅនៅសល់ភាសាវប្បធម៌របៀបដឹកនាំបែបបារាំងដែលនៅដកជាប់ក្នុងស្មារតីនៃថ្នាក់ដឹកនាំខ្មែរសម័យសង្គមរាជនិយមម្យ៉ាងទៀតពីព្រោះតែបុគ្គលិកលក្ខណៈដ៏វិសេសវិសាលរបស់សម្ដេចសៀនុដែលជាអ្នកស្នេហានិងជាអ្នកលើកតម្កើងភាសានិងវប្បធម៌បារាំងម្យ៉ាងចុងក្រោយពីព្រោះតែមូលហេតុនយោបាយនៅត្រង់ថាពីឆ្នាំ1958ដល់ឆ្នាំ1969នយោបាយការបរទេសរបស់សម្ដេចសៀនុនិងនយោបាយការបរទេសរបស់ប្រធាននាយកដ្ឋានបារាំង De Gaulle ស៊ីចង្វាក់គ្នាល្អនៅម្ខាង De Gaulle កាលសម័យនោះឲ្យតម្លៃដល់ឯករាជ្យភាពរបស់បារាំងនៅចន្លោះអាមេរិកនិងសូវៀតមានន័យថាបារាំងមិនរណោបអាមេរិកហើយក៏មិនស្អប់កុម្មុយនីសូវៀតឬក៏កុម្មុយនីចិនដែរនៅម្ខាងទៀតសម្ដេចសៀនុក៏ឲ្យតម្លៃដល់អភិក្រិតភាពរបស់កម្ពុជាដូចគ្នាដែរតាមរយៈអ្វីដែលគេហៅថានយោបាយមិនជួលបកសម្ព័ន្ធជាឧទាហរណ៍ជាក់ស្ដែងនៃនយោបាយស៊ីចង្វាក់គ្នានេះរវាងកម្ពុជានិងបារាំងកាលនោះគឺសន្និរកថាជាប្រវត្តិសាស្ត្ររបស់ De Gaulle នៅពហុកីឡាដ្ឋានអូឡាំពិកនៅភ្នំពេញនាឱកាសទស្សនកិច្ចរបស់លោកនៅកម្ពុជាក្នុងឆ្នាំ1966គឺជាសន្និរកថាមួយ
ដែលគាំទ្រពេញទំហឹងនយោបាយអភិក្រិតមិនជួលបកសម្ព័ន្ធរបស់សម្ដេចសៀនុនៅក្នុងបរិបទនៃតំបន់ឥណ្ឌូចិនក្រោមចំហាយឥទ្ធិពលនៃសង្គ្រាមត្រជាក់ក្រោយរដ្ឋប្រហារទម្លាក់សម្ដេចសៀនុបារាំងបានសម្រេចចិត្តបន្តរក្សាទំនាក់ទំនងជាមួយរបបសាធារណរដ្ឋខ្មែរទោះបីជាសម្ដេចសៀនុបានស្នើឲ្យបារាំងថ្កោលទោសរដ្ឋប្រហាររបស់សេនាប្រមុខលន់នល់និងកុំឲ្យទទួលស្គាល់របបថ្មីនៅភ្នំពេញក៏ដោយកាលនោះនៅម្ខាងបារាំងដែលត្រូវការពីផលប្រយោជន៍របស់ជនជាតិខ្លួនដែលរស់នៅក្នុងទឹកដីខ្មែរអះអាងថាគេមិនមែនទទួលស្គាល់របបលន់នល់ទេតែទទួលស្គាល់និរន្តរភាពនៃរដ្ឋមួយរីនៅម្ខាងទៀតបារាំងអនុញ្ញាតឲ្យមានវត្តមាននៃតំណាងរដ្ឋាភិបាលបង្រួបបង្រួមជាតិរបស់សម្ដេចសៀនុនៅក្នុងរដ្ឋធានីបារាំងដែរបារាំងរក្សាទំនាក់ទំនងទូតជាមួយរបបលន់នល់រហូតដល់ចុងខែមេសាឆ្នាំ1975ជាក់ស្ដែងស្ថានទូតបារាំងនៅភ្នំពេញជាស្ថានទូតបរទេសដែលបានបិទទ្វារចុងក្រោយគេបង្អស់ក្រោយពីរបបលន់នល់បានធ្លាក់ក្រោមការវាយលុកលុយចូលមកដល់របស់ពួកខ្មែរក្រហមក្រោយមកទៀតកម្ពុជានិងបារាំងត្រូវបានប្រវត្តិសាស្ត្រញែកឲ្យដាច់ឆ្ងាយពីគ្នាអស់រយៈពេល2ទសវត្សរ៍ត្បិតកម្ពុជានៅទីបំផុតបានក្លាយជាកុម្មុយនីសខ្មែរក្រហមរណបចិនមុននឹងក្លាយជារបបរដ្ឋកម្ពុជារណបវៀតណាមដែលការពារដោយសូវៀតគេត្រូវរងចាំដល់ចុងទសវត្សរ៍ទី80ទើបឃើញបារាំងវិលមកឈឺឆ្អាលពីបញ្ហាកម្ពុជាវិញតាមរយៈការដើរតួនាទីដ៏សំខាន់ក្នុងការចរចានិងអនុម័តកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីឆ្នាំ1991នឹងតាមរយៈការផ្ដល់ជំនួយដល់រដ្ឋាភិបាលទីក្រុងភ្នំពេញក្នុងអំឡុងពេលជាង20ឆ្នាំចុងក្រោយនេះជាការពិតចាប់ពីឆ្នាំ1993មកលក្ខណៈវិសេសវិសាលនៃទំនាក់ទំនងរវាងបារាំងនិងកម្ពុជាជាមិនរួចពីមានទ្រង់ទ្រាយជានិមិត្តរូបជាងជាសាច់ការជាក់ស្ដែងម្យ៉ាងគេត្រូវយល់ថាបារាំងខ្លាយជាមហាអំណាចមជ្ឈុំមិនសូវមានមធ្យោបាយសេដ្ឋកិច្ចសម្រាប់មហិច្ឆតានយោបាយនិងភូមិសាស្ត្រនយោបាយរបស់ខ្លួននៅលើឆាកអន្តរជាតិទេម្យ៉ាងទៀតគេត្រូវយល់ទៀតថាបារាំងនៅឆ្ងាយណាស់ពីកម្ពុជាមិនអាចមានទួលនីតិសំខាន់នៅអាស៊ីដូចចិនជប៉ុនឬអាមេរិកទេដែលអំណាចរបស់បារាំងគឺអាហ្វ្រិកមិនមែនអាស៊ីទេខណៈដែលជោគវាសនារបស់កម្ពុជាស្ថិតនៅក្នុងភូមិសាស្ត្រនយោបាយអាស៊ីខណៈដែលកម្ពុជាជាសមាជិកអាស៊ាននិងស្ថិតនៅក្នុងតំបន់មួយដែលប្រើប្រាស់ភាសាអង់គ្លេស